ោដៅទី1នៃកម្មវិធី Ping Ping Yo Leader បានមកដល់កម្ពុជាឆ្នាំ2024ជាឆ្នាំនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនកម្ពុជាចិនលើកនេះខ្ញុំមកដល់កម្ពុជាចាំពេលបុណ្យចូលឆ្នាំប្រពៃណីខ្មែរខ្ញុំនឹងប្រើប្រាស់វិធីផ្លែខុសគ្នាដើម្បីចាប់ផ្ដើមថ្ងៃចូលឆ្នាំថ្ងៃទី1និងទៅស្វែងយល់អំពីប្រទេសចំណាស់ដ៏អាថ៌កំបាំងមួយនេះពេលនេះរឿងដែលខ្ញុំត្រូវធ្វើដំបូងគឺដូរសម្លៀកបំពាក់បុរាណខ្មែរអបអរបុណ្យចូលឆ្នាំខ្មែរមិនថាការពីមុនធ្លាប់ឮរឿងរ៉ាវដ៏អស្ចារ្យជាច្រើនអំពីប្រាសាទអង្គរវត្តក៏ដោយក៏មិនស្មើនឹងក្តីរំភើបពេលបានមកដល់លើទឹកដីនេះផ្ទាល់ចាប់ពីភាពល្អដាច់នៅមុនសតវត្សទី15រហូតដល់ពេលវេលានៅថ្ងៃនេះប្រាសាទអង្គរវត្តគឺជាសក្ខីភាពនៃប្រវត្តិសាស្ត្រពាន់ឆ្នាំរបស់កម្ពុជាមានអ្នកខ្លះមកទីនេះដើម្បីទស្សនាថ្ងៃរះនិងថ្ងៃលិចដ៏ស្រស់ស្អាតជាងគេលើពិភពលោកមានអ្នកខ្លះមកទីនេះដើម្បីស្វែងរករន្ធថ្មស្ដាប់សំឡេងបេះដូងនៅក្នុងរឿង In the Mood for Love នៅពេលពន្លឺថ្ងៃបុណ្យចូលឆ្នាំជះមកលើប្រាសាទខ្ញុំបានណាត់ជួបជាមួយភ្ញៀវអាចកំបាំងមួយរូបនៅទីនេះដើម្បីរួមគ្នាធ្វើដំណើរស្វែងរកសម័យបុរាណនិងសម័យថ្មីអ្វីដែលខ្ញុំភ្ញាក់ផ្អើលខ្លាំងបំផុតគឺអាចឈរគៀកយ៉ាងខ្លាំងជាមួយសំណង់បុរាណនិងសម្បត្តិបេតិកភណ្ឌទាំងនេះផ្លូវនិងជណ្ដើរដែលពួកយើងដើរកាត់សូម្បីតែថ្មដែលទាំងអស់គ្នាផ្អែកសម្រាកគឺសុទ្ធតែជាសម្បត្តិមានតម្លៃដែលបន្សល់ទុកឲ្យពួកយើងជិត 1,000 ឆ្នាំមុនហើយនៅសម័យនេះអាចមានឱកាសនៅចិត្តហើយទស្សនាសំណង់កាលពីសម័យអាណាចក្រអង្គរធ្វើឲ្យគេមានអារម្មណ៍មួយរំភើបខ្លាំងមែនទែនយើងថែមទាំងអាចដាក់ខ្លួននៅខាងមុខចម្លាក់លើជញ្ជាំងនេះដើម្បីទទួលអារម្មណ៍យ៉ាងលម្អិតអំពីដានដែលបន្សល់ទុកពីកាលនោះមកខ្ញុំគិតថានេះគឺជាភាពជាផ្អោតដ៏ធំបំផុតមួយដែលទទួលបាននៅទីនេះអរុនសុស្ដីអរុនសុស្ដីព្រះនាងតូចព្រះនាងគឺជាព្រះនាងតូចនរោត្តមជេនាព្រះនាងមានរូបសម្ផស្សស្រស់ស្អាតច្រៀងចម្រៀងពីរោះព្រះជន្មមិនដល់13ព្រះវស្សាប៉ុន្តែទ្រង់បានទៅចូលរួមកម្មវិធីជាច្រើនព្រមទាំងបានទៅផ្សព្វផ្សាយអំពីវប្បធម៌ខ្មែរខ្ញុំក៏មានចម្ងល់ដែរថាក្នុងជំនួបនៅថ្ងៃនេះតើព្រះនាងគឺជាបុគ្គលយ៉ាងដូចម្ដេចដែរក្នុងនាមជារមណីយដ្ឋានទេសចរល្បីឈ្មោះលើពិភពលោកជារៀងរាល់ឆ្នាំតែងតែមានភ្ញៀវទេសចរជាច្រើនចូលមកទស្សនាទីនេះក៏មានប្រជាជនខ្មែរក្នុងស្រុកជាច្រើនមកដល់ទីនេះដែរដូចនេះហេតុអ្វីទាំងអស់គ្នាមកលេងប្រាសាទអង្គរវត្តនៅថ្ងៃបុណ្យចូលឆ្នាំខ្មែរនេះចាបងមូលហេតុដែលប្រជាជនខ្មែរយើងពេលគាត់មកលេងសង្ក្រាន្តនៅសៀមរាបម្ដងហើយគាត់តែងតែមកលេងនឹងមកទស្សនាប្រាសាទអង្គរវត្តនោះគឺដោយសារតែប្រាសាទអង្គរវត្តគឺជាអត្តសញ្ញាណនិងគឺជាអ្វីដ៏ខ្ពង់ខ្ពស់បំផុតសម្រាប់ប្រទេសកម្ពុជារបស់យើងដូចបងបានឃើញអញ្ចឹងនៅលើទង់ជាតិនៃប្រទេសកម្ពុជាគឺយើងមានប្រាសាទអង្គរវត្តនៅក្នុងនោះដូចគ្នាដែរអញ្ចឹងគឺបង្ហាញថាពិតជាសំខាន់បំផុតនិងពិតជាមានអត្ថន័យដ៏ខ្ពង់ខ្ពស់សម្រាប់ប្រទេសយើងខ្ញុំឃើញថានៅលើជញ្ជាំងប្រាសាទមានរូបចម្លាក់ជាច្រើនប្រភេទចាបងកាប៉តេពីមុនអប្សរា
គឺគ្រាន់តែជានារីនារីឬក៏តួអង្គមួយនៃប្រាសាទអង្គរវត្តប៉ុន្តែព្រះមហាក្សត្រយានីស៊ីសុវត្ថិព្រះកុសុមៈនារីរតន៍សេរីវឌ្ឍនាលោកបាននាំសម្តេចយាយបុប្ផាទេវីដើម្បីបង្កើតរបាំអប្សរាចេញពីនារីអប្សរានៅអង្គរវត្តតែម្ដងចា៎ហេតុអ្វីបានជាបុណ្យចូលឆ្នាំខ្មែរធ្វើនៅខែមេសាចាបងដោយសារតែខែមេសាគឺជាខែដែលប្រជាជនខ្មែរយើងចាប់ផ្ដើមប្រមូលផលពីការងារកសិកម្មផ្សេងៗដូច្នេះនោះក៏យើងអបអរសាទរចូលឆ្នាំខ្មែរនៅខែហ្នឹងហើយមួយវិញទៀតនោះនៅប្រទេសខ្មែរយើងក៏រៀងបាត់សិតដែរដោយសារតែយើងអបអរសាទរចូលឆ្នាំទាំង3តែម្ដងដែលទី1ចូលឆ្នាំសកលគឺយើងគ្រាន់តែឆ្លងឆ្នាំធម្មតាទេហើយចូលឆ្នាំទី2គឺចូលឆ្នាំចិនដែលយើងអបអរសាទររៀងឆានអ្នកដែរហើយចូលឆ្នាំទី3គឺចូលឆ្នាំដ៏សំខាន់បំផុតនៅប្រទេសខ្មែរគឺចូលឆ្នាំខ្មែរដែលជាបុណ្យជាតិចា៎នេះហើយគេយកអបអរសាទរគ្រប់គ្នាតែម្ដងតាមពិតទៅនៅប្រទេសចិនពេលបុណ្យចូលឆ្នាំចិនក៏មានកម្មវិធីប្រពៃណីផ្សេងផ្សេងដែរដូចជាពេលមួយថ្ងៃមុនចូលឆ្នាំពួកយើងត្រៀមទំនិញឆ្នាំថ្មីជាច្រើនដល់ពេលយប់ពួកយើងត្រូវអង្គុយជុំគ្នាជាក្រុមគ្រួសារបរិភោគអាហាររាត្រីឆ្នាំថ្មីចុះប្រជាជនខ្មែរចូលឆ្នាំថ្មីយ៉ាងដូចម្តេចដែរចាបងសម្រាប់ចូលឆ្នាំខ្មែរយើងវិញគឺបងបងគឺគាត់ចូលចិត្តធ្វើអីសប្បាយសប្បាយដូចទៅលេងសង្ក្រាន្តគឺគាត់តាមសាវបាញ់ទឹកយេតើគឺជាចិត្តធ្វើអីដែលសบายៗហើយសម្រាប់ចាស់ចាស់វិញគឺគាត់ជាចិត្តទៅគាត់ផ្ាយមីកុំព្រះទទួលទេវតាហើយជាផ្សេងមួយទៀតនោះគឺជួបជុំញ៉ាំអីជាមួយនឹងក្រុមគ្រួសារដើរនៅក្នុងប្រាសាទអង្គរវត្តប្រៀបដូចជាឆ្លងកាត់ពេលវេលាមួយផ្លែត2000ឆ្នាំពេលវេលាបានបង្កើតឲ្យមានប្រាសាទអង្គរវត្តហើយក៏បានបង្កើតជាវប្បធម៌មហូបអាហារខ្មែរដ៏សម្បូរបែបផងដែរទន្លេអមនៅខាងនេះមានទេសភាពស្រស់ស្អាតមើលទៅដំណើរទេសចរជិះទូកលើទន្លេនិយាយពីមហូបអាហារគឺត្រូវតែចាប់តាមហើយយ៉ាងនេះសុទ្ធតែជាមហូបអាហារខ្មែរមែនទេចាបងនិយាយទៅទេឆាងចោឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ព្រះនាងបានយាងទៅប្រទេសចិនច្រើនដងហើយតើព្រះនាងមានម្ហូបអាហារអ្វីសពព្រះតីដែរទេសម្រាប់ហៃឆាឡាហ្វាន់គឺខ្ញុំបានញ៉ាំនៅយែនថៃហើយពេលជិះខោយ៉ាក៏បានញ៉ាំនៅទីក្រុងពេកាំងតែម្ដងគឺពិតជាឆ្ងាញ់ខ្លាំងមែនតើខ្ញុំមិននឹកស្មានថាមានបាយហៃឆាងឡាហ្វាន់សោះវាមិនត្រូវបានចាត់ទុកជាម្ហូបអាហារនិយមទូទៅទេប៉ុន្តែមានរសជាតិឆ្ងាញ់មែនតើព្រះនាងពិតជាពូកែមែនខ្ញុំឃើញថាព្រះនាងចេះភាសាចិនល្អណាស់នៅកម្ពុជាអ្នកដែលចេះនិយាយភាសាចិនដោយព្រះនាងមានច្រើនទេចាបងដែលសារតែទី1គឺមិត្តភាពរវាងប្រទេសកម្ពុជានិងប្រទេសចិនគឺបានយូរវែងតាំងពីអាយខាចូល1000ឆ្នាំមកហើយបងហើយមួយវិញទៀតនោះប្រទេសកម្ពុជាក៏ដូចជាប្រទេសចិនក៏បានសហការជាមួយគ្នាច្រើនមកហើយដូច្នេះនោះក៏មានប្រជាជនខ្មែរជាច្រើនពួកគាត់ចាប់អារម្មណ៍នៅក្នុងការរៀនភាសាចិននៅក្នុងកម្មវិធីពួកយើងជាច្រើនព្រះនាងសុទ្ធតែច្រៀងពីរោះនិងរាំបានល្អទៀតផងតើអ្នកនាងរៀនជំនាញទាំងនេះពីក្មេងមកមែនទេចាបងនិយាយទៅគឺខ្ញុំបានចាប់ផ្ដើមចូលចិត្តស្រឡាញ់ក៏ដូចជាចាប់ផ្ដើមរៀនសិល្បៈការច្រៀងការរាំតាំងពីអាយុ6ឆ្នាំជាងរហូតមកដល់ឥឡូវហើយមួយវិញទៀតនោះក៏ខ្ញុំចូលចិត្តសិល្បៈក៏ដូចជាបទចម្រៀងខ្លះខ្លះពីប្រទេសចិនដែរមានបទចម្រៀងមួយដែលខ្ញុំពិតជាស្រឡាញ់បងចង់ស្ដាប់ខ្ញុំច្រៀងអត់ចង់ស្ដាប់អូខេ亲爱的爱上你手那天起甜蜜的很轻易亲爱的别任性你的眼睛再说我愿意哦这个关系如何谢谢
ព្រះនាងពិតជាចូលចិត្តវប្បធម៌ពេញនិយមរបស់ប្រទេសចិនអញ្ចឹងព្រះនាងមានបុគ្គលណាព្រះនាងសពព្រះតីជាងគេទេយោឈីនីអរព្រះគុណចុះក្រៅពីខ្ញុំនៅមានអ្នកផ្សេងទេនិយាយទៅក្រៅពីបងគឺមានបងចៅលូស៊ីចៅលូស៊ីតែវ៉ា非常喜欢他អញ្ចឹងថ្ងៃនេះខ្ញុំមានអំណោយមួយថ្វាយព្រះនាងចាំតាមមកដំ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 អ្នកណាថ្វាយព្រះនាងព្រះនាងជាណាសូមអរព្រះគុណព្រះនាងដែលស្រឡាញ់វប្បធម៌ចិន It's her writing it ចាសម្រាប់ព្រះនាងតូច It's for me ចាសម្រាប់តែព្រះនាងតូចអូម៉ាយថ្មីប្របីនៃខ្មែរហើយមានបំណងប្រាថ្នាឆ្នាំថ្មីទេចាបងកាប៉ាតើក្តីសម័យខ្ញុំគឺមានជាច្រើនប៉ុន្តែខ្ញុំនឹងលើក្តីសម័យជូនទៅកាន់បង3សិនទី1គឺដោយសារឥឡូវនេះគឺខ្ញុំមួយម៉ាយហុកកូនអញ្ចឹងខ្ញុំសង្ឃឹមថាធំឡើងតិចទៀតគឺខ្ញុំអាចនឹងធំរហូតដល់មួយម៉ាយ75ទី2ក្តីសម័យដែលសំខាន់បំផុតចំពោះខ្ញុំគឺខ្ញុំសង្ឃឹមថានឹងអាចលើកស្ទួយប្រទេសកម្ពុជាហើយដោយសារតែឆ្នាំនេះគឺជាឆ្នាំនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនរវាងប្រទេសកម្ពុជានិងចិនដូច្នេះហើយខ្ញុំក៏សង្ឃឹមថាមិត្តភាពរវាងកម្ពុជានិងចិនគឺនឹងគង់វង្សជាអមតៈក៏ដូចជារឹងមាំជារៀងរហូតវ៉ាស៊ីវ៉ាងចុងជែនយូអ៊ី长存មិត្តភាពកម្ពុជាចិនគង់វង្សអមតៈទន្លេអង្ការពីប្រាសាទអង្គរវត្តជិត 1,000 ឆ្នាំជឿជាក់ថាបំណងប្រាថ្នារបស់ព្រះនាងទឹកទន្លេនឹងស្ដាប់ឮជាមួយគ្នាព្រមទាំងទទួលបានការការពារដែរពេលរាត្រីបានចូលមកដល់ពួកយើងក៏នឹងធ្វើដំណើរទៅកោដៅចុងក្រោយនៅថ្ងៃនេះដើម្បីចូលរួមពិធីទទួលទេវតាឆ្នាំថ្មីដែលជាពិធីមួយដ៏អធិកអធមឥឡូវនៅទីនេះពិតជាអ៊ូអរមែនតែនបន្តិចទៀតមានពិធីអបអរអ្វីនៅទីនេះមែនទេចាបងឥឡូវនេះគឺយើងកំពុងតែនៅមកព្រះរាជដំណាក់សៀមរាបហើយយើងកំពុងតែរង់ចាំដើម្បីទទួលទេវតាឆ្នាំថ្មីតែម្ដងទេវតាឆ្នាំថ្មីគឺលោកនឹងយើងមកតាំងផ្លូវខាងនោះហើយឥឡូវនេះគឺយើងទៅរកកន្លែងអង្គុយរង់ចាំដើម្បីទទួលទេវតាឆ្នាំថ្មីសិនក៏បានដែរវ៉ាវពិធីទទួលទេវតាឆ្នាំថ្មីឆ្នាំរោងបញ្ចសាពិធីទទួលទេវតានៅឆ្នាំនេះមានចំណុចអ្វីពិសេសដែរឬទេចាបងសម្រាប់ទេវតាឆ្នាំនេះគឺលោកតំណាងឲ្យថ្ងៃសៅរ៍ដែលលោកមានព្រះនាមថាមហាទរាទេវីដែលប្រហោះខាងស្ដាំលោកកាន់កងចក្រប្រហោះខាងឆ្វេងលោកកាន់ត្រីសូរនិងលោកគង់ត្រង់ក្រងសំលៀកបំពាក់ពណ៌ខៀវសៀតផ្កាត្រគាកនិងប្រដាប់ត្បូងលើមយូរ៉ាជាយានជំនិះរបាំជូនពរគឺជារបាំមួយដែលសម្ដែងដើម្បីជូនពរទៅដល់គណៈអធិបតីនិងភ្ញៀវកិត្តិយសដែលបានអញ្ជើញចូលរួមនៅក្នុងពិធីឲ្យទទួលបាននូវសិរីសួស្ដីជ័យមង្គលវិបុលអសុខគ្រប់ប្រការ Happy New Year
ហើយក៏នឹងមានចំណាប់អារម្មណ៍មកលេងប្រទេសកម្ពុជាបានកាន់តែច្រើនជាងនេះទាំងអស់គ្នាខ្ញុំនៅមានអំណោយមួយទៀតសម្រាប់ព្រះនាងតោះទៅមើលជាមួយគ្នាប្រទេសចិនតាមពិតទៅក៏មានសម្លៀកបំពាក់បុរាណច្រើនប្រភេទខុសៗគ្នាដែរថ្ងៃនេះខ្ញុំក៏យកមកមួយឈុតថ្វាយព្រះនាងដែរព្រះនាងយើងតូតនេះគេហៅថាឈុតមាមានឈុននៅក្នុងវប្បធម៌ប្រពៃណីចិនពណ៌ក្រហមតំណាងឲ្យសំណាងនិងភាពរីករាយហើយនេះគឺជាអាវសម្លៀកបំពាក់ហានហ្វូមួយឈុតថ្វាយព្រះនាងតូចអរសិសៀអរគុណច្រើនបងពិតជាស្រស់ស្អាតខ្លាំងមែនទែនហើយខ្ញុំក៏បានដឹងដែរថានៅប្រទេសចិនពណ៌ក្រហមគឺជាពណ៌ដែលពេញនិយមគេស្រឡាញ់ចុះចិត្តតែNow I have changed into the traditional Chinese han dress, mamian chun, or named mamian skirt, which Bing Bing gave me. It is very comfortable and elegant. It makes me look tall and straight, with a strong oriental beauty. I really love this skirt. Thank you very much, Bing Bing.